បងខ្ញុំចង់មានសំណួរមួយដែររឿងហ្នឹងដូចជាវានៅតែបន្តមកដល់ពេលបច្ចុប្បន្នពេលដែលយើងចេញសេចក្តីដាក់ផ្សេងប្រកាសដាក់វិន័យទៅលើក្រុមប្រឹក្សារបស់លោកគេប៉ុន្តែឥឡូវក៏យើងបានសម្រួលលោកថាអស់ហើយដែរប៉ុន្តែនៅមានមហាជនមួយចំនួនក៏នៅឆ្ងល់ជុំវិញទៅនឹងការដាក់វិន័យទៅលើចៅក្រមអាជ្ញាកណ្តាលឬក៏មន្ត្រីរបស់សហព័ន្ធដែលធ្វើខុសវិញចូលមកដល់បច្ចុប្បន្ននេះយើងបានរៀនតែបណ្ដុះបណ្ដាលហើយក៏មានច្បាប់ថ្មីបានចែងដែរបងតើបងអាចទៅជែកជូនជុំវិញទៅនឹងរឿងរ៉ាវទាំងអស់ទៅថាតើយើងបានរឹតសន្ទឹងជុំវិញនឹងវិន័យរបស់ចៅក្រមអាជ្ញាកណ្តាលយ៉ាងណាដែរបងបាទតើតើបញ្ហានេះកន្លងមកគឺក៏យើងធ្លាប់ដាក់វិន័យច្រើនហើយតាំងពីខ្ញុំឡើងជាប្រធានសហព័ន្ធខ្ញុំបានដាក់វិន័យចៅក្រមអាជ្ញាកណ្តាលប្រហែលជា6 7នាក់ហ្នឹងប៉ុន្តែក្នុងក្រមកីឡាគឺយើងមិនបានថាមិនប្រកាសទេការដាក់វិន័យទៅចៅក្រមប៉ុន្តែយើងបានប្រកាសនៅក្នុងផ្ទៃក្នុងបាទព្រោះអីវាជាក្រមសីលធម៌កីឡាយើងមិនអាចប្រកាសពីការដាក់វិន័យចៅក្រមអាជ្ញាកណ្តាលទេនេះជាច្បាប់កីឡាសកលបាទហើយការដាក់វិន័យនេះគឺយើងបានអនុវត្តរួចទៅហើយហើយក៏យើងនឹងបន្តអនុវត្តទៀតខ្ញុំតែងតែប្រកាសជារឿយៗនៅក្នុងក្រមការងារអាជ្ញាកណ្តាលចៅក្រមថាការដឹកនាំការប្រកួតប្រព័ន្ធត្រូវតែមានភាពសច្ចៈយុត្តិធម៌ត្រឹមត្រូវបើមានករណីមិនប្រក្រតីណាមួយគឺអត់មានករណីលើកលែងនេះគឺយើងត្រូវអនុវត្តតាមបទជាប្រកួតដោយសារតែយើងចង់ឲ្យការប្រកួតទាំងអស់ដែលរៀបចំឡើងដោយសហព័ន្ធនឹងទទួលបានការសាទរនិងការគាំទ្រពីកីឡាករក៏ដូចជាអ្នកគាំទ្រនៅខាងក្នុងនិងក្រៅប្រទេសហើយយើងត្រូវតែអនុវត្តការងារឲ្យបានខ្ជាប់ខ្ជួនទៅតាមវិជ្ជាជីវៈរបស់ចៅក្រមអាជ្ញាកណ្តាលនិងការទទួលខុសត្រូវគួរបំផុតប៉ុន្តែក្នុងករណីខ្លះយើងឃើញដែរថាការអនុវត្តការងាររបស់មន្ត្រីរបស់យើងពេលខ្លះគាត់អនុវត្តទៅខ្ជាប់ខ្ជួនហើយប៉ុន្តែមិនដូចអ្វីដែលទូនិជនចង់បានអានេះវាជារឿងមួយដែលរសើបមែនទែនបច្ចុប្បន្ននេះពួកអីនៅតែយល់ឃើញថាការមើលឃើញរបស់ទូនិជនគឺជាការមើលឃើញលក្ខណៈទូនិជនមិនដែលលក្ខណៈបច្ចេកទេសយើងមានក្រឹតក្រមយើងមាននីតិវិធីក្នុងការដាក់បន្ទុកបានច្បាស់លាស់ហើយឥឡូវនេះយើងបានធ្វើបច្ចុប្បន្នភាពបទបញ្ជាបច្ចេកទេសក្នុងការរៀបចំការប្រកួតដោយក្នុងនោះគឺមានចែកអំពីនីតិវិធីក្នុងដាក់បន្ទុកបានច្បាស់លាស់ហើយយើងបានកោះអញ្ជើញមន្ត្រីអាជ្ញាកណ្តាលចៅក្រមយើងទាំងអស់មកបណ្ដុះបណ្ដាលបំពេញឡើងវិញដើម្បីឲ្យគាត់ទាំងអស់គ្នាបានយល់អំពីនីតិវិធីនឹងច្បាស់ម្សាទៀតហើយមានបទដ្ឋានតែមួយបានថាការយល់គឺដូចគ្នាហ្មងតាមគួរច្បាប់តែមួយអញ្ចឹងខ្ញុំឃើញថាចាប់ពីបណ្ដុះបណ្ដាលវគ្គបំពេញហើយគឺមានភាពប្រសើរច្រើនដោយសារមានការយល់ឃើញផ្នែកផ្នែកគ្នាបាទគឺការដាក់បន្ទុកគឺអាចមានបទស្ថានតែមួយបងមួយសំណួរទៀតរៀងពាក់ព័ន្ធនឹងរឿងនេះដែរប្រសិនបើក្លឹបឬក៏គ្រូបង្វឹកឬក៏កីឡាករណាគាត់ជួបភាពអយុត្តិធម៌នៅលើសង្វៀនប៉ុន្តែគាត់អាចបានសរសេរជាលិលាអក្សរទៅប្តឹងព្រមព្រៀងតែគាត់អាចធ្វើអីដើម្បីរកដំណោះស្រាយបានទេបងកន្លងមកជាទូទៅតាមនីតិវិធីគាត់ត្រូវតែដាក់ពាក្យបណ្ដឹងព្រោះឯងបើមិនដាក់ពាក្យបណ្ដឹងទេគឺយើងពិបាកនឹងទៅដោះស្រាយណាស់ដោយសារតែការប្រកួតមានច្រើនអញ្ចឹងហើយការប្រកួតដែលមិនមានភាពប្រក្រតីឧទាហរណ៍ថាក្លឹបយល់ថាមិនមានភាពប្រក្រតីគាត់ត្រូវតែដាក់ពីបណ្ដឹងមកតាមនីតិវិធីកន្លងមកក៏មានការចោទប្រកាន់ពីអ្នកគ្រប់គ្រងមកថាហេតុអីបាននីតិវិធីក្នុងការដាក់ពីបណ្ដឹងត្រូវតែបង់ប្រាក់បាទព្រោះអាហ្នឹងគឺជារឿងចាំបាច់ដោយសារតែបើមិនមានការបងប្រាក់ទេខ្ញុំជឿថាអ្នកចាញ់ណាក៏គាត់មិនសុខចិត្តដែរគាត់ម្នាក់ណាក៏ពាក្យច្រើនអ្នកកីឡាករគាត់មិនចង់ចាញ់ឯងអញ្ចឹងគាត់ចេះតែតវ៉ាណា
ប៉ុន្តែបើសិនជាករណីតវ៉ាត្រូវដឹងថាកន្លងមកនីតិវិធីគឺតម្កល់400,000រៀលដើម្បីការតវ៉ាហ្នឹងបើសិនជាតវ៉ាទៅឈ្នះអានឹងយើងបង្គល់លុយគាត់វិញតែបើសិនជាតវ៉ាមិនមានលទ្ធផលគឺយើងនឹងរក្សាទុកលុយនឹងដោយសារតែការតវ៉ាម្ដងនីតិវិធីសហព័ន្ធមានការរៀបចំក៏អញ្ជើញមន្ត្រីរបស់យើងដើម្បីដឹកនាំការប្រជុំពិនិត្យហើយរងថ្ងៃនេះបើមានការតវ៉ាគឺទី1គឺយើងក៏អញ្ជើញមន្ត្រីដែលរៀបចំការប្រជុំទី2ក៏អញ្ជើញមន្ត្រីអនុគណៈកម្មការបច្ចេកទេសទាំងអស់ដើម្បីមកពិនិត្យវីដេអូឡើងវិញហើយក្នុងការប្រជុំពិនិត្យឡើងវិញយើងប្រើប្រាស់មន្ត្រីមិនក្រោម15នាក់ដើម្បីយកមកពិនិត្យនឹងមានប្រធានវិនិច្ឆ័យមានអាជ្ញាកណ្ដាលចៅក្រមនិងអនុគណៈកម្មការបច្ចេកទេសអញ្ចឹងពេលដែលក៏អញ្ជើញមន្ត្រីក៏ថាកម្មការឧបត្ថម្ភបើយើងគិតតែម្នាក់តែ20ដុល្លារទេមកធ្វើការបំផិតហ្នឹងក៏អស់ពី300ដុល្លារអញ្ចឹងយើងទទួលតាមវិការរបស់គាត់100ដុល្លារមិនមែនថាអីថាពន្ធគេប្តឹងយក100ដុល្លារមកចំណេញទេប៉ុន្តែអានេះគឺជាករណីចាំបាច់បើមិនគាត់ច្បាស់ណាបានប្តឹងតែរៀនដាក់លុយដើម្បីប្តឹងតែបើមិនច្បាស់ទេកុំប្តឹងព្រោះបើមិនយើងប្តឹងគិតតែប្តឹងហ្នឹងថាពន្ធមិនធ្វើការអីទេដល់តែស្រាយហ្នឹងទៅមួយថ្ងៃហើយចំណាយថាវិការច្រើនណាក្នុងការដោះស្រាយមកករណីមួយករណីខ្ញុំសូមតាម